ចំបានទេសេនដាណុតបាត់មកពីក្នុងវិស័យសិល្បៈចម្រៀងជើងដប់ឆ្នាំស្រាប់តែពេលនេះលោកបានធ្វើឲ្យអ្នកគ្រប់គ្រងភ្នាក់ផ្អើលក្រោយពេលដែលបង្ហើបសំនៀងច្រៀងមួយបទល្បីខ្ទង់ចិត្តឆ្នាំ 2000 នោះបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងអតីតតារាចម្រៀងល្បីឈ្មោះមួយរូបដែលមានឈ្មោះថាសេនដាណុត ដែលពុកម៉ែបងប្អូនធ្លាប់បានស្ដាប់នៅចម្រៀងពីរោះនិងធ្លាប់បានច្រៀងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះដែលសិនដាណូតអាចបន្សល់នៅស្នាដៃមួយចំនួនសម្រាប់ពុកម៉ែបងប្អូនបានច្រៀងសប្បាយជាមួយនឹងទេពកោសលដល់ប៉ិនប្រសពប៉ុន្តែបែរជាសោកសោកបាត់ស្ងាត់សូនឈឹងពីវិស័យសិល្បៈនៅតារាចម្រៀងរូបនេះរហូតមកទល់នឹងពេលបច្ចុប្បន្ន ស្រាប់តែលេចឮដំណឹងថាលោកកំពុងតែមានក្តីសុខបំផុតគឺនៅក្នុងក្រៅប្រទេសជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់យ៉ាងណាក៏ដោយរហូតមកទល់នឹងពេលបច្ចុប្បន្នចម្រៀងរបស់លោកនៅតែចាំជាប់នៅក្នុងក្រអៅបេះដូងរបស់មហាជនជាពិសេសជាមួយនឹងបទចម្រៀងអំឡុងឆ្នាំ 2000នោះដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរ សូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងករណីអតីតតារាចម្រៀងដែលល្បីកាលពីជាងដប់ឆ្នាំមុនពុកម៉ែបងប្អូនទំនងជាមិនទាន់ភ្លេចមើលនោះទេប្រកាសជាបានជ្រាបចាក់ជាមិនខាននៅលោកសេនដាណុតនោះគឺដែលជាអតីតតារាចម្រៀងដ៏មានប្រជាប្រិយភាពយ៉ាងខ្លាំងដែលនៅក្នុងអំឡុងឆ្នាំ 2000កន្លងមក រហូតមកទល់នឹងពេលបច្ចុប្បន្នលោកបានផ្អាកពីការងារវិស័យចម្រៀងជាងដប់ឆ្នាំមកហើយប៉ុន្តែអ្នកគ្រប់គ្រងរបស់លោកនៅតែចាប់អារម្មណ៍ទៅនឹងទឹកដមសំឡេងរបស់លោកជាខ្លាំងអតីតតារាចម្រៀងលោកសេនដាណុតដែលមានទឹកដមសំនៀងពីរោះរណ្ដំរូបសម្រស់ស្រស់សង្ហាទទួលបាននូវការគាំទ្រនិងប្រជាប្រិយភាពខ្លាំងអំពីសំណាក់មហាជនទូទាំងប្រទេសនិងក្រៅតែពី ប្រទេសនៅក្នុងឆ្នាំ 2000នេះក៏បានស្ងប់ស្ងាត់ពីវិថីចម្រៀងអរិយៈពេលជាងដប់ឆ្នាំមកហើយដោយរូបលោករស់នៅសារ៉ាត់អាមេរិកនិងធ្វើជាអ្នកគ្រប់គ្រងនៅតែនឹករលឹកដល់ស្នាមញញឹមនិងទឹកដមសម្លេងរបស់លោកគ្រប់គ្រប់គ្នាជាការពិតណាស់នៅក្នុងពេលកន្លងទៅនេះលោកសេនដាណុតលោកហាក់បីដូចជាស្ងប់ស្ងាត់មិនដែលបានចេញនៅបទចម្រៀងឬក៏បានបង្ហាញអំពីជីវិត រស់នៅលូឡាយដែលធ្វើឲ្យអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមប៉ុន្តែនៅក្នុងថ្ងៃទី 5 ខែធ្នូឆ្នាំ 2022 នេះគឺអ្នកគ្រប់គ្រងមានកោបជាប់អល់និងរំភើបចិត្តជាខ្លាំងក្រោយពេលដែលឃើញអតីតតារាចម្រៀងរូបនេះបានលើកយកចម្រៀងមួយបទដែលមានចំណងជើងថាកំផែងវណ្ណៈដែលមកបកស្រាយឡើងវិញដែលបទនេះល្បីខ្ទង់ឆ្នាំ 2000 ក្រោយពេលដែលស្កាត់និងស្ដាប់មកជួបជាមួយនឹងចម្រៀងនេះហើយនឹងបានទស្សនារួចមកនៅក្នុងនោះមហាជនជាច្រើនជាពិសេសអ្នកគ្រប់គ្រងបានកោតសរសើរមិនដាច់ពីមាត់នៅទឹកដមសម្លេងរបស់លោកគឺពីរោះខ្លាំងខ្លាំងមិនបានប្រែប្រួលសោះឡើយហើយនៅតែមានរូបរាងស្រស់សង្ហាស្រស់ស្អាតហើយនឹងមិនត្រឹមតែប៉ុណ្ណោះក៏មានអ្នកខ្លះចូលទៅខមមិនប្រងព្រាតផងដែរដោយនិយាយថា ពិតជាពីរោះដំគួរឲ្យកោតសរសើរនៅពេលដែលកំពុងតែល្បីខ្លាំងលោកផែងរ៉ាណុតលោកនឹងក៏បានអះអាងថាជាមួយនឹងបទកំផែងវណ្ណៈអន្តៈស្នេហ៍ដែលនៅក្នុងខ្សែភាពយន្តនោះពិតជាពីរោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like